ទី24កញ្ញាលោកអៃអក្យរដ្ឋទូតកម្ពុជាមុមទុនបានផ្ដល់បទសម្ភារផ្ដាច់មុខដល់សារព័ត៌មានមីស៊ីម៉ារបស់ភូមីលោកបាននិយាយអំពីការបច្ចុប្បន្នភាពនៃគណៈកម្មាធិការសាលតាំងមកលើករណីដំណើររបស់ដំណើរអាចិនត្រៃភូមីនិងគម្រោងការរបស់លោកក្នុងនាមជាអ្នកដំណើរសូមស្ដាប់ការប្រាយសម្រួលរបស់សម្ភារផ្ដាច់មុខដោយ7 info ដូចតទៅ សម័យប្រជុំទី76នៃមហាសន្និបាតអង្គការសហប្រជាជាតិប្រព្រឹត្តទៅនៅទីក្រុងញូវយ៉កដែលចាប់ផ្ដើមពីថ្ងៃទី14កញ្ញាលោកឯកអគ្គរដ្ឋទូតក៏កំពុងចូលរួមកិច្ចប្រជុំនៅទីនោះដែរសំណួរមួយរបស់ខ្ញុំគឺតើលោកឯកអគ្គរដ្ឋទូតចូលរួមកិច្ចប្រជុំមួយណាហើយតើប្រធានបទអ្វីដែលលោកបានពិភាក្សានៅក្នុងព្រឹត្តិការណ៍ ដោយដែលដោយដំណឹងបានដឹងឲ្យអំពីការបិទកិច្ចប្រជុំលេខ75របស់មហាសន្និបាតអង្គការសហប្រជាជាតិដែលបានប្ររពោលឡើងកាលពីថ្ងៃទី14កញ្ញាហើយនៅ روس នោះដែរការបើកកិច្ចប្រជុំទី76របស់មហាសន្និបាតក៏បានធ្វើឡើងហើយបានបង្កើតនៅគណៈកម្មាធិការសាតាំងដោយមានប្រទេសចំនួន9ជាសមាជិកអាសនៈរបស់ប្រទេសជាសមាជិកគឺរៀបទៅតាម លំដាប់នៃកិច្ចប្រជុំនីមួយនីមួយសម្រាប់កិច្ចប្រជុំទី76ប្រទេស Suriname គឺជាប្រទេសដែលកាន់កាប់អ াস នៈទី1តែជាធម្មតាអ াস នៈមួយនេះគឺត្រូវរៀបចំឡើងដោយការចាប់ឆ្នោតក៏ប៉ុន្តែបន្តពីប្រទេស Suriname គឺជាប្រទេសលំដាប់យ៉ាងដូចនោះ គេក៏ចាប់បានរៀបតាមលំដាប់អក្សរក្រមអង់គ្លេសនៃប្រទេសនីមួយៗបន្តវាមានសុពលភាពពេញមួយឆ្នាំនៃអង្គប្រជុំតាមម្ដងហើយសម្រាប់កិច្ចប្រជុំកម្ពុលកម្ពុលនៃគណៈកម្មការនេះផងដែរ The Amolong មហាសន្តិបាទី75អាសរាដំបងគឺកាន់កាប់ដោយប្រទេសដែលមកពីអសរអង់គ្លេសអាយគឺអ៊ីស្លង់ភូមាបានកាន់កាប់តំណែងទី3ហើយនៅឆ្នាំនេះយើងចាប់បានដោយប្រទេសសូរីណាមីហើយភូមាគឺទទួលបានតំណែងទី2ឬក៏ទី3 ដំណផែនការនៃការកັນកើអីអានសណៈនេះគឺធ្វើឡើងជាប្របេនីតទៅហើយរៀងរាល់ឆ្នាំនៃមហាសនបាតនេះខ្ញុំនិយាយអំពីចំណេះដឹងយើងក៏មាននៅអង្គប្រជុំសមាញ់ទី2ផងដែរហើយរបាយការណ៍របស់គណៈកម្មការទូទៅគឺជាអ្នកអនុម័តនូវសេចក្តីថ្លែងការណ៍ទាំងឡាយ លិខិតរបស់ការិយាល័យរបស់ខ្ញុំក៏បានចូលទៅកាន់នៅក្នុងកិច្ចប្រជុំនោះដែរហើយកិច្ចប្រជុំជាន់ខ្ពស់គឺធ្វើឡើងនៅក្នុងសប្តាហ៍នេះកិច្ចប្រជុំជាន់ខ្ពស់ជាកិច្ចពិភាសានោះគឺចាប់ផ្តើមតាំងពីថ្ងៃទី21កញ្ញាមកម្លេះដែលត្រូវមានសមាជិករដ្ឋឬក៏ប្រមុខរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលឬក៏ក្រសួងការបរទេសជាអ្នក ថ្លៃនៅគោលនយោបាយរបស់ពួកគេខ្ញុំបានចូលរួមនៅក្នុងពិធីរំលឹកព្រឹត្តិការណ៍កាលពីថ្ងៃទី11កញ្ញានៅស្រាក់មន្ទីរនៃតាលចងចាំនៅពេលប្រមុខរដ្ឋជាច្រើនဝန်ត្រីកាពុរទេសជាច្រើនក៏ដូចជាអ្នកតំណាងអចិន្ត្រៃបានសំដែងនៅការគោរពវិញ្ញាណក្ខន្ធទឹកកាន់ជនរងគ្រោះហើយជនរងគ្រោះនៅថ្ងៃទី11កញ្ញាឆ្នាំ2001នោះយើងបានជូននៅកែកុលាបហើយ តែទាំងជំនួសនឹងមហការជជែកលេងដោះចិទទៅវិញយើងនឹងធ្វើឡើងនៅថ្ងៃស្អែកនេះហើយជាធម្មតាគឺអេអគ្គលេខាធិការអង្គការសហប្រជាជាតិនិងប្រធានឥទ្ធិបតីនិងប្រធាននៃមហាសន្និបាតគឺជាណែនាំមុខនៅក្នុងការជួយនឹងសន្តិរកថាហើយវាគ្មានដុតទៀតគឺនឹងធ្វើឡើងគឺចាប់បានពីប្រទេស Brazil មកហើយនឹងអាហ្រិកអាមេរិកដែលជាប្រទេសម្ចាស់ផ្ទះខ្ញុំបានដឹងថារបបយោធាបច្ចុប្បន្នដាក់សំណើសម្រាប់អ្នកតំណាងផងដែរហើយខ្ញុំបានយល់ចំពោះសាតាំង ដែលមកពីភៀគីទាំងពីរខ្ញុំបានពិនិត្យហើយយ៉ាងណាក៏ដោយក្ដីវាជាការប៉ះដាច់ថាសហតាំងមកពីរបបយោធានឹងមិនត្រូវបានគេអនុម័តនោះទេដោយសារតែពួកគេគឺមិនទទួលស្គាល់ដោយប្រទេសនៃសកលលោកនេះទេរបបមួយនេះព្យាយាមធ្វើខ្លួនឯងប្រឹងប្រែងខ្លាំងណាស់ដើម្បីបានមកបាន bmod ក៏ប៉ុន្តែសហគមន៍អន្តរជាតិគ្រប់គ្រងប្រជាធិបតេយ្យនិងគលការជំនួយលទ្ធឋានរបស់អង្គការសហប្រជាជាតិដែលរួមជាមួយនឹងការគ្រប់គ្រងប្រជាធិបតេយ្យផងនោះសម្លេងរបស់ប្រជាជនភូមិគឺអំពីវិញ ដើម្បីប្រជេតបត័យឲ្យអាចទៅដល់សហគមន៍អន្តរជាតិហើយសារតាំងនៃរបបយោធាគឺច្បាស់ណាស់នឹងមិនអនុម័តនោះទេដូចនេះប្រសិនបើសាលតាំងរបបយោធាមិនត្រូវបានអនុម័តឲ្យមហាសੰភាតតើដំណើរបច្ចុប្បន្នរបស់លោកអគ្គរដ្ឋទូតតម្ងន់ជាបន្តដែរឬទេបើទោះបីជាគណៈកម្មាធិការសារតាំងត្រូវបានបង្កើតឡើងនៅថ្ងៃទី14កញ្ញា គណៈកម្មការមួយនេះគឺជាទូទៅត្រូវធ្វើកិច្ចប្រជុំនៅខែវិច្ឆិកាណោះហើយនៅក្នុងឆ្នាំនេះគេថានឹងមានកិច្ចប្រជុំបន្តយ៉ាងណាក្តីក្តីគេនៅតែធ្វើនៅខែវិច្ឆិកាហើយនឹងពិភាក្សាទៅលើរឿងរ៉ាវសាតាំងទាំងឡាយដូច្នោះខ្ញុំនៅតែតាមដំណ្ន័យរបស់ខ្ញុំហើយគណៈកម្មការសាតាំងគឺមិនទាន់សម្រេចនៃសំណើសាតាំងមកពីរបបយោធានោះទេហើយខ្ញុំនឹងបន្តកាន់ទួនាទីរបស់ខ្ញុំដោយតំណូលក៏ត្រូវ តើអ្វីទៅជាពិភាក្សានិងឯកសារកម្មរបស់លោកអាកရយទូតបន្ទាប់ពីលោកត្រូវបានគេតែងតាំងសម្រាប់ដំណែងនេះនៅខែវិច្ឆិកា មុននឹងការສໍາរៃចិត្តនៃគណៈកម្មការសាតាំងតំណាងអចិន្ត្រៃយ៍ប្រកបដោយទំនួលខុសត្រូវគឺត្រូវស្ umn ៃឡើងនៅក្នុងទន្ននីតិរបស់គាត់គឺមានន័យថាជាការតតួស្គាល់នៅការវិជាការនេះដើម្បីធ្វើការສໍາរៃចិត្តបាទទុបីជាមិន100%អំពីអនាគតយ៉ាងដូចមរេចក៏ដោយក៏ខ្ញុំមានសតិទេនិយមអំពីការបន្តនៅដំណែងមួយនេះអញ្ចឹងហើយខ្ញុំគឺបានធ្វើលេខរៀងថ្លែងការមួយក្នុងអំឡុងនៃកិច្ចប្រជុំទី76របស់មហាសនបាត របាយការណ៍នៃទស្សនៈបដី foreign policy គឺវាមានភាពតេតតុងជាមួយនឹងចំណេះដឹងរបស់យើងតេតតុងជាមួយនឹងបញ្ហានេះយ៉ាងច្បាស់ខ្ញុំត្រូវបានណែនាំឲ្យធ្វើស екري តថ្លែងការណ៍នៅក្នុងកិច្ចប្រជុំ នេះគឺអាចធ្វើឡើងនៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី27កញ្ញាហើយការណែនាំនោះគឺត្រូវបានមើលឃើញថាដំណងជាខ្ញុំត្រូវធ្វើនៅថ្ងៃទី27កញ្ញាប៉ុន្តែខ្ញុំបានដកការណែនាំបន្ទាប់ពីមានការពិភាសាយ៉ាងទូលំទូលាយអំពីតម្រងនៅវេតការដើម្បីធានាអំពីការបន្តបានជាលក្ខណៈយូរអង្វែងដោយសារតែការថ្លៃនៅថ្ងៃទី27កញ្ញានោះគឺវាមិនសំខាន់ប៉ុន្មានទេ ដែលតឹងជាមួយនឹងបញ្ជីនៃអ្នកដែលត្រូវជាវាគមិនបានបរិហាញហើយហើយឈ្មោះរបស់ខ្ញុំក៏បានត្រូវបានគេបង្ហាញផងដែរគឺស្ថិតនៅក្នុង edition ទី2នៃវាគមិនចេញតាំងពីសប្តាហ៍មុនគឺសម្រាប់ការធ្វើសិកដីថ្លែងការនៅថ្ងៃទី27កញ្ញាប៉ុន្តែនៅ edition បន្ទាប់ឈ្មោះរបស់ខ្ញុំត្រូវបានគេដកចេញវិញវាជាការប្តេជ្ញាថាមហាសន្និបាតជាទូទៅនេះគឺវាមានសារៈសំខាន់វាថ្លែងអំពីគោលនយោបាយខ្ញុំបានពិនិត្យមើលខ្ញុំបានយកចិត្តទុកដាក់ស្ដាប់ដែរ មានប្រតិជាច្បាស់បានបង្ហាញអំពីការរួមចំណៃក្នុងក្នុងការពិភាក្សាលក្ខណៈពហុភាពនិងជាជំរឿនជាច្បាស់យ៉ាងហើយលើពីនេះទៅទៀតភូមិវាគឺជាសមាជិកនៃគណៈកម្មការសាតាំងហើយគណៈកម្មការមួយនេះមានភារកប្រងប្រយ័តសំគីភាពក្នុងចំណោមប្រទេសជាសមាជិកទាំងអស់តាមរយៈគោលការណ៍របស់វាហើយពួកគេចាំបញ្ជៀសការបោះឆ្នោតក្នុងចំណោមប្រទេសជាសមាជិកនៅក្នុងការផ្ដាល់ឲ្យនៅសាតាំង ជំរុំមកវិញគឺពួកគេបានជឿរសការចរចាហើយការបើកសន្តិភាពជាមួយនឹងប្រទេសនានាដើម្បីរົບដំណោះស្រាយលើបញ្ហានេះដូច្នេះដោយយ៉ាងដូចនោះហើយបានជិះគេរៀបចំដោយដកចេញនៅសមាជិកអចិន្ត្រៃយ៍របស់ภูมิមានៅក្នុងមហាសន្នបាតប៉ុន្តែខ្ញុំអាចធ្វើនៅសិក្ដីថ្លែងការណ៍នៅក្នុងកិច្ចប្រជុំ6នៅរបស់គណៈកម្មការ B ដែលធ្វើឡើងពីថ្ងៃទី27កញ្ញាដល់ខែធ្នូដែលវាជាអំឡុងពេលដែលសំខាន់ប៉ុណ្ណានៃមហាសន្នបាតដែរ សូមអរគុណចំពោះការបញ្ញុលយ៉ាងលំអិតរបស់លោកអែករតេរជទូតណាតាលោកអែករតេរជទូតចង់មានន័យថាលោកនិងរេសានតំណែងបច្ចុប្បន្នរហូតដល់សម័យប្រជុំលើកទី77មែនទេអូខ្ញុំទំនងជានឹងធ្វើរឿងនេះពីព្រោះថាគណៈកម្មការគឺបញ្ជាការបោះឆ្នោតជាប្រព័ន្ធបោះឆ្នោត ក <Num> ្ន -bon ុងចំណោមប្រទេសជាសមាជិកដើម្បីការធ្វើសាតាំងនេះក៏ប៉ុន្តែវាមិនប្រកាស100%នោះទេតើនេះមានន័យថាលោកអឯករដ្ឋតូត្រូវបានគេទទួលស្គាល់ចំពោះមុខតំណែងបច្ចុប្បន្នរហូតដល់សម័យប្រជុំលើកទី77ប្រសិនបើគ្មានការផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងប្រទេសភូមិនេះទេព្រោះគណៈកម្មាធិការសาลតាំងចង់បញ្ជាក់ការបោះឆ្នោតសម្រាប់ភូមិនេះ ដូចនេះលោកអាកររដ្ឋទូតនឹងថ្លែងសនតកម្មថានៅក្នុងកិច្ចប្រជុំពិភាក្សាទូតទៅជាន់ខ្ពស់រហូតដល់ថ្ងៃទី28ខែកញ្ញាប៉ុន្តែលោកអាកររដ្ឋទូតនឹងធ្វើកិច្ចពិភាក្សានៅក្នុងកិច្ចប្រជុំខាងក្រោមនេះតាមផ្នែកនេះមួយនេះមួយជាការពិតតើប្រទេសជាសមាជិកអង្គការសហប្រជាជាតិមានទស្សនៈយ៉ាងណាចំពោះស្ថានភាពប្រទេសភូមិតែអវិជ្ជការកាត់សម្គាល់របស់ពួកគេ ចំពោះការលំបាក់ដែលមានស្រាប់របស់ប្រជាជនភូមិដូចជាការរំលោភសិទ្ធិមនុស្សនិងឧក្រិដ្ឋកម្មសង្គ្រាមនៃរបបយោធាស ек រេថ្លៃកាគឺនឹងចាប់ផ្ដើមនៅថ្ងៃស្អែកហើយនឹងមានការថ្លែងដល់គណៈសង្កជាច្រើនឲ្យកានិដ្ឋានគឺជាបញ្ហាស្នុលហើយប្រតិបត្តិជាច្រើនសំខាន់សំខាន់ទៀតនៅក្នុងពិភពលោកយើងនេះពួកគេក៏បដិលលើសិទ្ធិមនុស្សអំពើហិង្សានៅភូមិផ្ងដែរតយ៉ាងណាក៏ដោយអ្វីដែលស្ថិតនៅក្នុងការពិភាក្សារបស់ពួកគេ គឺมันអាចជាការបានស្មារតីឲ្យចាំដូចទេការរំលោភសិទ្ធិមនុស្សនៅក្នុងរបបយោធា គឺត្រូវបានថ្កោលទោសនៅក្នុងកិច្ចប្រជុំនេះដែរហើយពួកគេត្រូវបានគេរំលងថានឹងដាក់តនកម្មទៅលើប្រទេសភូមាដោយអំពើវិន័យនឲ្យមានការត្រឡប់មកវិញនៅក្នុងអំណាចរបស់ប្រជាជនហើយនឹងការអង្កេតសិទ្ធិមនុស្សប្រទេសនីមួយអាចអនុញ្ញាតឲ្យនិយាយ15នាទីហើយប្រទេសខ្លះមានការនិយាយដល់ទៅ30នាទីឯនោះសម្រាប់ការធ្វើបົດបង្ហាញរបស់ពួកគេហើយពួកគេត្រូវតែធ្វើបົດបង្ហាញទៅតាមគោលនយោបាយរបស់ពួកគេនីមួយនីមួយដំណាក់ដំណងអន្តរជាតិនៅក្នុងពេលវេលាដែលផ្ដល់ឲ្យហើយពួកគេក៏បាននិយាយអំពី ប <Gi> ្រទ <Emmanuel> េសភូម no ិផងដែរ ah, ដ so, like ូច្នេះយើងនឹងបន្តតាមដានរាល់សេចក្តីថ្លែងការណ៍នៅក្នុងកិច្ចប្រជុំនៃមហាសន្និបាតកម្ពុជានេះអំពីការដែលពួកគេប្រាប់នឹងថ្លែងអ្វីអំពីប្រទេសភូមិប្រសិនបើលោកឯកអគ្គរដ្ឋទូតនៅតែរក្សាដំណែងបច្ចុប្បន្ននេះតើលោកនឹងបន្តដំណែងឲ្យរដ្ឋាភិបាលឯកភិបាលជាតិមែនទេប្រទេសជាច្រើមគឺគេរំពឹងឲ្យខ្ញុំនេះជាអ្នកដឹកនាំអចិន្ត្រៃយ៍នៃរដ្ឋាភិបាលដែល ជ្រជ្រឹះរឺរឺដោយប្រជាជនឬរដ្ឋាភិបាលជាប់ឆ្នោតហើយថាពួកគេគឺពេញចាត់ការធ្វើរបស់ខ្ញុំនៅក្នុងតំណែងមួយនេះហើយពួកគេសំដាញ់ការប្រព្រឹត្តអរំចំពោះប្រជាជនភូមាសម្លេងដែលដែលដែលមិនលឺឡើងតាមសម្លេងរបស់រដ្ឋាភិបាលឯករាជ្យជាតិដូច្នោះខ្ញុំតំណាងឲ្យរដ្ឋាភិបាលឯករាជ្យជាតិហើយសំណុំមួយទៀតគឺតើឲ្យទៅដែលជាសកម្មភាពដែលអាចកើតមាននៃរបបយោធានៅពេលដែល លោកអគ្គរដ្ឋទូតត្រូវបានអនុញ្ញាតឲ្យកាន់តំណែងបច្ចុប្បន្ននៅអង្គការសហជីវជាតិហើយវាក៏ជាសាររបស់សហគមន៍ពិភពលោកដើម្បីប្រឆាំងនឹងរបបយោធារឺវាគឺជាការបាត់បង់សម្រាប់របបយោធានៅក្នុងដំណើរការនយោបាយនៅអង្គការសហជីវជាតិហើយឲ្យមានការមើលឃើញថា មានការដែលអាចចំនួនជាមួយនឹងអ្នកតំណាងនៃប្រព័ន្ធយោធានៅខែកញ្ញានេះតែក្ដីសារកុំអន្តរជាតិបានធ្វើបង្ហាញចំហរច្បាស់លាស់របស់ពួកគេថាពួកគេមិនទទួលស្គាល់ប្រព័ន្ធយោធានោះទេហើយស្ថានភាពនៅតែបន្តអំពីការដែលប្រព័ន្ធយោធាបាក់មុខនយោបាយនៅអង្គការសហប្រជាជាតិតែទោះបីជាតំណែងតំណងធ្វើពីគេវាខកគ្នារវាងប្រទេសមួយមួយក៏ដដែលដែរវាគឺស្ដាយឡើងចេញយ៉ាងច្បាស់ ថារបបយោធាគឺมันអាចធ្វើទ្រង់ពហុភិគីនៃដំណែងតំណងបាននោះទេលោក Thomas Andrew ដែលជាអ្នករិះគាយពិសេសអំពីស្ថានភាពសន្តិមនូនៅប្រទេសភូមិជាក៏បានថ្លែងអំពីការដែលរបបយោធាធ្វើអ្វីកិបសង្កត់លើប្រជាជនដែរហើយសាររបស់ពួកគាត់គឺបានលើកទឹកចិត្តប្រជាជនភូមិឲ្យជាខ្លាំងហើយកងកម្លាំងទាំងក្នុងនិងក្រៅគឺព្រឺតែបន្តនៅក្នុងការដោះរបបយោធាឲ្យបានតាមដែលធ្វើទៅបានលោកឯកតរដ្ឋទូតបានពិភាក្សាអំពី OTP ក្នុងកិច្ចប្រជុំនេះតើលោកអាចនិយាយអពីវាបានឬទេនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីស្ដីអំពី OTP ដែលគេហៅថាកតបកិច្ចនៅក្នុងការការពារ កព្វាមានពាក់ព័ន្ធជាមួយនឹងស្ថានបាលនៅក្នុងកិច្ចប្រជុំសប្តាហ៍នេះផងដែរហើយយើងនឹងចូលរួមតែលក្ខណៈចូលរួមតាមអនឡាញតែប៉ុណ្ណោះហើយកិច្ចប្រជុំនេះគឺផ្តោតលើទូនាទីរបស់សត្រីវិទ្យានការនៅក្នុងការការពីចំពោះការធ្វើអំពើឃោឃៅអាំរូស្ទ័រហើយខ្ញុំនឹងនិយាយអំពីអង្គក្រឹតកម្មឆ្នាំរុជាដែលធ្វើឡើងដោយរបបយោធានិងត្រូវការសកម្មភាពរបស់អន្តរជាតិប្រជាជនពួកគេក៏ដូចជាអង្គក្រឹតកម្មទាំងឡាយដែលក្រោមការគិចវេសទៅទូខុសត្រូវរបស់របបយោធា ហើយយើងនឹងត្រូវការសហគមន៍អន្តរជាតិជួយធ្វើកិច្ចការដើម្បីដកនិទានរាភិបជាខ្ញុំបាននិយាយអំពីលិខិតដែលរដ្ឋាភិបាលអังกฤษជាតិបានផ្ញើទៅកាន់តុលាការព្រំតន្ត្រអន្តរជាតិនៅខែកក្កដាដើម្បីអនុវត្តនៅច្បាប់របស់ពួកគេប្រជាខាងនឹងចារីផងដែរ ហើយប្រជាជនភូមាបានផ្ញើនៅផ្ោះតាំងច្រើនមែនតើតក្កទឹងជាមួយនឹងការរំលោភសិទ្ធិមនុស្សនៃរបបយោធាចាប់តាំងពីថ្ងៃទី1កុម្ភៈមកនឹងជាទូទៅគឺពួកគាត់ធ្វើឡើងតាមយន្តការការសំគាល់អន្តរជាតិរបស់ភូមេដាហកថា IIMM ហើយពេលវេលានោះគឺខ្ញុំមានពេលនិយាយ6នាទីខ្ញុំនឹងនិយាយឲ្យអស់តែម្ដង តើអ្វីទៅជាគំរូរបស់លោកអាក្យរយទូតនៅក្នុងនាមជាអ្នកដឹកនាំអាចិនត្រៃនៃប្រទេសភូមិនៅឯមហាសន្តិបាតដើម្បីធ្វើការដល់ប្រជាជនភូមិដែលប្រឈមមុខនឹងការរំលោភសិទ្ធិមនុស្សនោះ ខ្ញុំនឹងជជែកខ្ញុំនឹងបន្តសម្ដែងអំពីឆន្ទៈសំឡេងរបស់ប្រជាជនភូមិនៅវេទិកាទាំងឡាយហើយខ្ញុំនឹងប្រឹងប្រែងកិច្ចប្រឹងប្រែងទាំងអស់នោះនឹងធ្វើឡើងជាសកម្មភាពដើម្បីប្រឆាំងនឹងរបបយោធាស្របតាមសហគមន៍អន្តរជាតិពីទីពាក់ព័ន្ធអង្គការសហប្រជាជាតិប្រទេសដកពងពួរទាំងឡាយឲ្យនឹងក្រម ដែលមានចក្ខុវិស័យស្រដៀងគ្នាហើយនៅពេលនេះទៅទៀតខ្ញុំនឹងប្រឹងប្រែងឲ្យអស់ផលិតភាពតាមដងលើក្នុងការដែលត្រូវទៅដករបបយោធាចាញ់ត្រូវតែជំរុញរបបយោធានេះចោលឲ្យនៅបង្កើតនៅរដ្ឋប្រជាធិបតេយ្យសហព័ន្ធបង្កើតនៅប្រជាធិបតេយ្យដ៏រឹងមាំ នៅក្នុងប្រទេសឱ្យត្រឡប់មកវិញនៅអំណាចរបស់សាធារណជនហើយលឿនពីនេះតទៅទៀតកម្លាំងក្នុងប្រទេសក៏ដូចជាសាមគ្គីភាពនិងដាវទូនាទីដើម្បីសម្រាប់នឹងកម្មពធរបស់យើងសហគមន្ដរជាតិគឺត្រូវបានជំរុញដើម្បីប្រដល់នូវចំនួនជាច្រើនតាដែលធ្វើទៅបានដើម្បីជួយឲ្យគោលដៅរបស់យើងអាចសម្រេចបាននៅក្នុងពេលដ៏ឆាប់នេះ លោកលោកស្រីនាងកញ្ញាមានបំងចង់ចូលរួមអបអរធម្មថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ទានាគាខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបទវិទ្យាគមនុស្សគំលឹកក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info